នៅក្នុង episode នេះគឺថា episode ពិសេសខ្លាំងមែនតើដោយសារតែ episode នេះគឺថាយើងទៅវាយនឹងយើងទៅវាយនាគបញ្ចប់ហ្គេមហើយប៉ុន្តែអត់តបញ្ចប់ទេណាយើងនឹងប្រយុទ្ធជាមួយ Woodland Mansion មួយទៀតបានយើងបញ្ចប់ហ្គេមមែនតើឥឡូវណាកុំឲ្យខាតពេលយូរណាគ្លីកុំភ្លេចជួយចុច Subscribe បើកសញ្ញាដឹង like វីដេអូនេះណាមួយហើយតាមដានវីដេអូនេះតចប់ចាឥឡូវយើងចូលវីដេអូនេះដល់គ្នា សួស្តីអ្នកគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះខ្ញុំលេង Minecraft episode ទី32ហើយអ្នកគ្នាបាស់ជាឃើញអីនៅក្រោយខ្នងខ្ញុំអីគឺជា End Portal អ្នកគ្នាអញ្ចឹងយ៉ាងហ្នឹងគឺថាយើងទៅវាយនេះអីចឹងហ្នឹងហើយគឺអ្នកគ្នាបើពេញចិត្តវីដេអូនេះ like វីដេអូនេះណាមួយមកតើឥឡូវមិនទៅវាយយើង set up spawn point សិននៃ vision របស់ខ្ញុំតោះចឹងខ្ញុំបានត្រៀមដាក់ភ្នែកហើយអស់ហើយសុទ្ធតែមួយទេពឹងខ្ញុំបើកសលេងបន្តិចសិនហ្នឹងហើយតោះទៅចុះតើឥឡូវចូលមកអូហ្នឹងតោះឥឡូវខ្ញុំធ្វើការចឹងមកនឹងវាយនេះគឺថាយើងបំផ្លាញដុំ crystal សិនហ្នឹងហើយចឹងមកនឹងបំផ្លាញឥឡូវខ្ញុំវាយដុំ crystal នេះហើយខ្ញុំភ្លេច record តើឥឡូវខ្ញុំបាត់ថ្ងៃនេះសិនអឺនេះនេះនេះឥឡូវគឺថាយើងចុះទៅវិញសិនយើងហោត្រូវទឹកប្រយ័ត្នងាប់ okay ដីអឺភ្លេចយកទឹកមកវិញបាត់តើឥឡូវឡើងទៅយកទឹកដល់គ្នាតោះឥឡូវយើងឡើងទៅបំផ្លាញដុំ crystal នេះទៀតនោះនេះអចឹងរសារខ្ញុំ live គឺថាខ្ញុំ live ចិត្តបងខ្ញុំណាគ្នាតើឥឡូវយកឈើមកសិនដើម្បីដាក់ត្រៀបប្លុកឡើងដើម្បីទៅវាយអាដុំ crystal នេះចឹង4តាអូមិញងាកបុកតើឥឡូវខ្ញុំដាក់ឡើងទៅមិញខ្ញុំបិទ record សារបងខ្ញុំមួយថ្ងៃថ្ងៃចេញខ្ញុំបិទ record តោះហើយគឺថាយើងវាយអានេះមកហ៊ូអើយអាប៉ានេះក្តិតឥឡូវយើងនេះវិញតោះយើងបំផាញ់អឺយើងដល់អត់អត់ដល់ទេយើងបាញ់មួយទៀត okay ដល់អានោះអត់ដល់ទេយើងនេះមកអត់ដល់ណែងាប់អេងាប់លើយហ៊ូជចឹងខ្ញុំរាប់1 2 3គឺដុំ crystal នៅចិត្តហ្នឹងគឺលាយអស់1 2 3គឺថានេះអ្នកគ្នាអាចមើលបានគឺថាដុំ crystal ហ្នឹងលាយខ្ទេចអស់ហើយតាដល់វិញវាយនេះអូអ្នកហោះហើយតោះយកបាញ់ធ្នូជីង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 អើយថាឡាពឹស Enderman Yes នេះហោះឥឡូវខ្ញុំបាញ់វាបាញ់ឲ្យចំចឹងវិញមកទៀតហើយអូនេះហោះទៀតហើយមិនបាញ់ខ្លួនចំនេះចឹងវិញអូយ៉ាចំមួយជឿនេះសមបន្តិចទេកំភៃមកទៀតហើយស្មានតែមកអឺធ្វើអាពឹស Enderman។ ច្រឡំពឹសអីមិនពឹសនេះអីអូឥឡូវនេះមកទៀតហើយបើម៉ែកន្លែង Enderman វាយវាវាយនេះវាយនេះយេវាយនេះឆ្លាយវាយនេះឆ្លាយយេយេយេវាយនេះឆ្លាយយេខ្ញុំថា Enderman នេះយេយេញ៉ៃខ្ញុំណាស្លាស់ឥឡូវខ្ញុំទៅយក experience តំមទៅឈ្នះបងខ្ញុំមកយេញ៉ៃហ่ะបងអ្នកគ្នាអឺអ្នកគ្នាមើល Facebook មើលអ្នកគ្នាអាចចូល Facebook ខ្ញុំបានចាំខ្ញុំប្រាប់ Facebook របស់បងខ្ញុំហើយ Facebook គាត់ឈ្មោះរ៉ាអ្នកគ្នារ៉ាហើយអ្នកគ្នាអាចដាក់អក្សរចិនមួយបានហើយបន្ទាប់មកអ្នកគ្នាចូល Facebook គាត់អ្នកគ្នាមិន follow page ឲ្យគាត់ទេគាត់ញ៉ៃញ៉ៃខ្ញុំមិនទេអ្នកគ្នាតំមទៅខ្ញុំវាយនេះឈ្នះគាត់ញ៉ៃញ៉ៃខ្ញុំដល់កតែគេដឹងថាបើខ្ញុំបិទចេះតែបិទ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 ចេះតែ stop វីដេអូ stop វីដេអូហ្នឹងសារបងខ្ញុំមកញ៉ៃញ៉ៃអ្នកគ្នាចឹងអ្នកគ្នាអាចចូលទៅមើលវីដេអូណាហើយមិន follow page ទេឥឡូវខ្ញុំវាយឥឡូវអីដែលសំខាន់ខ្ញុំវាយនេះឈ្នះហើយចឹងឥឡូវយើងអាចទៅផ្ទះវិញបានហើយវូវូអេយេខ្ញុំដល់វិញណាយេតោះគឺថាយើងមកមិញគឺថាយើងបានពងនេះអីមើលឈប់ណាពងនេះអស់នេះពងនេះអីអូណាគេសប្បាយចិត្តណាសប្បាយចិត្តណាវាយនេះឈ្នះហើយនៅមួយ episode ទៀតណាយើងត្រូវទៅរក Elytra ចឹងហ្នឹងហើយគេចឹង episode នេះមានតែប៉ុណ្្នឹងហើយចឹងកុំភ្លេចជួយចុច subscribe ហើយបើពេញចិត្តវីដេអូនេះ like វីដេអូនេះអ្នកមួយផងហើយបើមានយោបល់អី comment ខាងក្រោមអ្នកមួយមកតាំងចឹង goodbye.